ទស្សនិកជនជាទីគោរពសូមបន្តមើលទទួលជ្រាបជាមួយនឹងព័ត៌មានថ្មីមួយគឺពាក់ព័ន្ធទៅនឹងតារាចម្រៀងប្រុសប្រចាំផលិតកម្ម Galaxy Navatra គឺលោកខេមបានបោះទុនជាង 20,000 ដុល្លារក្នុងការបើកចំនួនអឺរ៉ុកស៊ីជាលើកដំបូងដែលនេះត្រូវបានគេដឹងថាជាចំនួនទឹកប្រាក់ដ៏ធំគួរសមមួយសម្រាប់តារាចម្រៀងប្រុសខេមខណៈកន្លងទៅលោកមិនធ្លាប់មានមុខចំនួនអឺរ៉ុកស៊ីអ្វីឡើយចាប់តាំងពីមានឈ្មោះល្បីនៅក្នុងវិស័យសិល្បៈ បន្ទាប់ពីសង្កេតឃើញថាមានភាពជោគជ័យលើវិស័យចម្រៀងនៅពេលនេះតារាចម្រៀងសម្លេងស្អកគឺលោកខេមដែលត្រូវបានគេចាត់ទុកថាជាក្រុមពេជ្ររបស់ផលិតកម្មកាឡាក់ស៊ីណូវ៉ាត្រាបានសាកល្បងចេញរកស៊ីជាលើកដំបូងដោយប្រើដើមទុនរហូតដល់ទៅជាង 20,000 ដុល្លារឯណោះដែលនេះគឺជាទំហំទឹកប្រាក់ដ៏ធំគួរសមមួយសម្រាប់តារាចម្រៀងខេមខណៈដែលលោកពុំធ្លាប់មានមុខចំនួនអឺរ៉ុកស៊ីអ្វីឡើយតាំងពីមានឈ្មោះល្បីក្នុងវិស័យសិល្បៈមកមុខចំនួនដំបងរបស់ខេមមិនមែនជា ចលនាហ៊ានវិនិយោគជាលើកដំបូងនេះគឺប្រើទុនរហូតដល់ទៅជាង 20,000 ដុល្លារឯណោះហើយមុខចំនួននេះមិនមានអ្នកណាម្នាក់ចូលហ៊ុនជាមួយលោកឡើយគឺលោកបើកបដិមុខតែម្នាក់ឯងប៉ុន្តែក្នុងនោះក៏មានការប្រឹក្សាពីបងប្រុសរបស់លោកម្នាក់ទៀតផងដែរលោកខេមបានបន្តថាការសម្រេចជ្រើសទីតាំងជិតវត្តសំរងអណ្ដែតផ្ដើមអាជីវកម្មជាលើកដំបូងនេះលោកបានសិក្សាជាច្រើនឆ្នាំនិងច្បាស់លាស់ដោយយល់ថានៅតំបន់នោះមានហាងច្រើនប៉ុន្តែហាងជាភាព ឬបែនជ្រៀងមិនទាន់មានឡើយទេដូច្នេះការបើកនៅទីតាំងនេះវាពិតជាផ្ដល់ភាពងាយស្រួលដល់អតិថិជនដែលចង់សប្បាយបែបផាប់មិនចាំបាច់ចូលកណ្ដាលទីក្រុងនោះទេ អាចមកកន្លែងលោកបានតារាចម្រៀងខេមបានបញ្យល់ថាTNY Restaurant មានន័យថា Thank you ឬពាក្យខ្មែរថាអរគុណដែលពាក្យមួយនេះមនុស្សគ្រប់គ្នាតែងនិយាយជាការគួរសមគួរបញ្ជាក់ផងដែរថាTNY Restaurant បានបើកលក់សាឡបងប្រមាណថ្ងៃមកហើយដោយឃើញថាមានការគាំទ្រច្រើនពីសំណាក់អតិថិជនខណៈថ្ងៃសម្ពោធជាផ្លូវការក្រុងធ្វើនៅថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2021ខាងមុខនេះទន្ទឹមគ្នានេះផងដែរលោកខេម បានស្នើដល់អ្នកគាំទ្ររបស់លោកជាពិសេសអ្នកដែលរស់នៅក្បែរហាងរបស់លោកអាចចាប់រំចូលសាកល្បងមុខម្ហូបស្ដាប់ភ្លេងហាងថ្មីឲ្យបានច្រើនកកកផងដែរ